សួស្តីលោកទាំងអស់គ្នាជួបជាមួយខ្ញុំដិតតិរ៉ៃអញ្ចឹងនៅថ្ងៃនេះគឺខ្ញុំនាំយកខ្សែភាពយន្តរបស់ចាមមួយដែលវានិយាយអំពីដំណើរផ្សងព្រេងរបស់មនុស្សមួយក្រុមនឹងតាមរកកំណត់នៅក្នុងទឹកដីដ៏អស្ចារ្យនៃប្រទេសអេស៊ីបប៉ុន្តែក្នុងដំណើរផ្សងព្រេងរបស់ពួកគេនេះពិតជាមានគ្រោះថ្នាក់គ្រប់កន្លែងទាំងអស់តែម្ដងដូច្នេះអ្នកទាំងអស់គ្នាប្រកបជាចង់ដឹងថាដំណើរផ្សងព្រេងរបស់ពួកគេនេះបានធ្វើឲ្យមានរឿងអ្វីកើតឡើងខ្លះអញ្ចឹងកុំឲ្យវែងឆ្ងាយយើងចូលមកដល់សាច់រឿងរបស់យើងតែម្ដងទូរស័ព្ទដៃកំសាន្តដ៏ធំជាងគេនៅប្រទេសថៃហ្វីលីពីននិងឥណ្ឌូនេស៊ីពេលនេះបានមកដល់ប្រទេសកម្ពុជាហើយ TrueID ពិភពកំសាន្តគ្មានដែនកំណត់អញ្ចឹងរឿងរបស់យើងគឺចាប់ផ្ដើមឡើងប្រហែលជា1000ឆ្នាំមុនគ្រិស្តសករាជបានន័យថា1000ឆ្នាំមុនដែលព្រះយេស៊ូវគ្រិស្តកើតដែលពេលនោះទឹកដីនៃប្រទេសអេស៊ីបគឺមានការរីកចម្រើនខ្លាំងអស្ចារ្យមែនទែនតែម្ដងឥឡូវនេះវាគឺស្ថិតក្នុងរជ្ជកាលស្ដេចមួយអង្គដែលមានឈ្មោះថាសេតីទី1ក្នុងកំឡុងពេលនោះក៏មានរាជគ្រូម្នាក់ដែលគាត់មានឈ្មោះថាអ៊ីមហូថេបបានធ្វើការក្បត់នឹងស្ដេចដោយការមានសហាយជាមួយនឹងស្រីស្នេហ៍របស់ព្រះអង្គដែលនាងមានឈ្មោះថាអាំងស៊ូណាមុនបាទឈ្មោះដូចជាពិបាកអានមែនទែនបន្ទាប់មកពីអ្នកនឹងក៏បានសហការគ្នាធ្វើឃាតស្ដេចមួយអង្គនឹងដោយបាត់បង់ជីវិតប៉ុន្តែក៏ត្រូវបានតបរបស់ស្ដេចសេទីទី1នឹងបានដឹងអំពីរឿងនេះហើយពួកគេទាំងអស់គ្នាក៏បានចូលមកបំរុងសម្លាប់គូស្នេហ៍ទាំងពីរអ្នកនេះប៉ុន្តែខាងស្រីនាងក៏បានប្រាប់ឲ្យអ៊ីមហូថេបនឹងចាក់ចេញមុនតោពីព្រោះមានតែអ៊ីមហូថេបទេដែលអាចធ្វើឲ្យនាងស្លាប់នឹងមានជីវិតឡើងវិញដូច្នេះបុរសម្នាក់នេះក៏បានចាក់ចេញពីទីនេះចំណែកឯអាំងស៊ូណាមុនវិញនាងក៏បានសម្រេចចិត្តប្រហារជីវិតខ្លួនឯងហើយរងចាំការជួយជីវិតឲ្យកើតឡើងម្ដងទៀតពីអ៊ីមហូថេបបាទចាំមើលថាអ៊ីមហូថេបនឹងអាចជួយនាងមានជីវិតបានឬអត់បន្ទាប់ពីនោះអ៊ីមូថេបនឹងក៏បានលួចសាកសពរបស់អាំងស៊ូណាមុនទៅកាន់ទីតាំងមួយទៀតដែលត្រូវបានគេស្គាល់ថាទីតាំងពាក់ព័ន្ធជាមួយនឹងជីវិតរបស់មនុស្សបានន័យថាអ្នកដែលស្លាប់ហើយអញ្ចឹងគេអាចតាក់ទងមកវិញបានអញ្ចឹងណាដែលទីនោះមានឈ្មោះថាហាមុនអត្រារួចហើយអ៊ីមូថេបនឹងគាត់នឹងក៏បានយកគ្រឿងក្នុងរបស់ស្រីស្នេហ៍របស់ខ្លួនដាក់ចូលទៅក្នុងកែវហើយក៏បានប្រារព្ធពិធីហៅព្រលឹងវិញ្ញាណរបស់នាងត្រឡប់មកវិញដោយប្រើសៀវភៅ Book of the Dead ប៉ុន្តែត្រូវបានតបរបស់ដាច់សេទីទី1នឹងធ្វើការហាមឃាត់ហើយក្រុមដែលធ្វើការហាមឃាត់ដល់អ៊ីមូថេបនឹងមានឈ្មោះថា The Magi បន្ទាប់មកអ៊ីមូថេបនឹងក៏ត្រូវបានគេដាក់ចូលទៅក្នុងមឈូសទាំងរស់តែម្ដងហើយក៏ឲ្យសัตว์ចម្លែកម្យ៉ាងណាសัตว์នឹងគឺស៊ីសាច់របស់យើងដាក់ចូលទៅក្នុងមឈូសនឹងដូចគ្នាហើយក៏បានធ្វើការគ្របទុកដាក់នៅក្រោមរូបចម្លាក់មួយហើយក៏មានអ្នកការពារតាំងពីពេលនោះផងដែរដែលក្រុមអ្នកការពារនឹងគឺមានឈ្មោះថា The Magi នោះឯងអញ្ចឹងបានន័យថា The Magi នឹងពួកគាត់មានតួនាទីក្នុងការហាមប្រាមឬមួយក៏ការហាមឃាត់មិនឲ្យអ៊ីមូថេបនឹងកើតឡើងម្ដងទៀត3000ឆ្នាំក្រោយមកឥឡូវនេះគេកំពុងតែមានសង្គ្រាមមកលើទឹកដីហាមូនាប់ត្រាអញ្ចឹងអ្នកទាំងអស់គ្នាប្រហែលជាស្គាល់ហើយកន្លែងនេះគឺជាកន្លែងដែលកប់សាកសពរបស់អ៊ីមូថេបពេលនេះយើងមានឃើញថាប្រជាជននៅក្នុងតំបន់រួមជាមួយនឹងទ័ពរបស់បរទេសនឹងបានធ្វើសង្គ្រាមជាមួយនឹងគ្នាយ៉ាងខ្លាំងក្លាចំណែកឯតួប្រុសរបស់យើងដែលគាត់មានឈ្មោះថារីកក៏ត្រូវបានបរិសុទ្ធម្នាក់ដែលឈ្មោះថាបេននីនឹងមកបេននីនឹងតាមពិតនឹងប្រហែលជាស្គាល់រីកមកមកទេក៏បានរត់កើបនៅក្នុងប្រាសាទនឹងអញ្ចឹងទៅទុកឲ្យរីករបស់យើងនៅតែខាងក្រៅម្នាក់ឯងហើយក៏ត្រូវបានប្រជាជនក្នុងតំបន់នឹងធ្វើការដេញវាប្រហារដល់រីករបស់យើងហើយរីករបស់យើងគាត់ក៏បានទៅដល់អាកន្លែងរូបចម្លាក់នេះអ្នកទាំងអស់គ្នាគឺរូបចម្លាក់ដែលកប់អ៊ីមូថេបនៅខាងក្រោមនឹងឯងបន្តមកនឹងស្រាប់តែសេះទាំងអស់នឹងបាទសេះដែលមនុស្សកំពុងជីនឹងបានរត់ចាកចេញពីទីនឹងប្រហែលជាសេះនឹងខ្លាចដែរហើយអញ្ចឹងមួយសន្ទុះក្រោយមកនឹងរីកក៏បានប្រទះឃើញថាខ្សាច់នឹងវាបង្កើតបានជារូបរាងម្យ៉ាងដូចជាមាត់មនុស្សអញ្ចឹងគួរឲ្យខ្លាចមែនទែនរីកក៏បានប្រញាប់ប្រញាល់រត់ចាកចេញពីទីនោះដូចគ្នាចំណែកឯផ្នែកនៅខាងលើនេះវិញពួកគាត់នឹងគឺជាក្រុម The Magi អ្នកទាំងអស់គ្នាបាទហើយមេក្រុមគេនេះមានឈ្មោះថា Adet អញ្ចឹងពួកគាត់នឹងកំពុងតែគេហៅថាពិនិត្យមើលបើសិនជាមានផលប៉ះពាល់ទៅដល់ឯកន្លែងកប់សាកសពរបស់ Imotep នឹងពួកគាត់នឹងចេញមកជួយនឹងចេញមកការពារអញ្ចឹងណាប៉ុន្តែបើសិនជាគ្មានបញ្ហាអីទេគឺគាត់មិនធ្វើអ្វីឡើយចំណែកឯរីករបស់យើងវិញបាទគាត់នឹងភ័យខ្លាំងណាស់គាត់ក៏បានរត់ចាក់ទីនេះហើយសម្ដៅទៅទីក្រុងចំណែកឯនេះវិញគឺជាតួសៃរបស់យើងបាទគាត់នឹងសស័កសស្រាមទីអន្តានទីអន្តៈកំពុងតែដាក់សុភុយនឹងគាត់នឹងមានទូរនីតិជាអ្នកមើលថែបណ្ណាល័យហើយគាត់នឹងគឺចេះភាសាអេស៊ីបនឹងច្បាស់លាស់មែនទែនតែម្ដងប៉ុន្តែមិនដឹងជាចម្លើយអ្វីគាត់នឹងបានធ្វើឲ្យសុភុនៅក្នុង library ទាំងអស់នឹងដួលទាំងអស់តែម្ដងដល់ហើយមេរបស់គាត់នឹងបានធ្វើការស្ដីបន្ទោសឲ្យគាត់នឹងជាទម្ងន់មួយសន្ទុះក្រោយមកនឹងបងប្អូនរបស់គាត់នឹងក៏បានមកជួបគាត់ដែលបងប្អូនរបស់គាត់មានឈ្មោះថាចនថានដែលគោបំណងរបស់គាត់មកទីនេះគឺក្នុងការបង្ហាញកូនសោចម្លែកម្យ៉ាងអ្នកទាំងអស់គ្នាអញ្ចឹងអានឹងគឺជាកូនសោដែលចាក់ធ្នូសពរបស់អ៊ីមូថេបយើងនឹងឯងហើយគាត់បានកូនសោនឹងពីរីកបារីកអបែកមួយដែលមានសង្គ្រាមអញ្ចឹងហ៎ហើយពួកគេនឹងក៏មានផែនទីទៅកាន់ឡែងទឹកដីហាមុនអត្រានឹងដូចគ្នាអញ្ចឹងពួកគេទាំងពីរនឹងក៏មានគោបំណងក្នុងការចង់ទៅទីនោះដើម្បីរករកពួកឯងគិតថាប្រហែលជាមានទ្រព្យសម្បត្តិដ៏មហាសាលហើយនៅទី
ីនោះបន្ទាប់ពីនោះជនដ្ឋានបានដឹងថាមានតែរីកទេដែលអាចជូនពួកគេទៅកាន់ទីនោះបានអញ្ចឹងហើយពីអ្នកបងប្អូននឹងក៏បានសហការគ្នាដើម្បីមករករីកប៉ុន្តែរីករបស់យើងត្រូវបានទាហាននៅក្នុងស្រុកធ្វើការចាប់ខ្លួនហើយបំរុងនឹងធ្វើការប្រហារជីវិតចំណែកឯអ៊ីវលីនរបស់យើងនាងហាក់ដូចជាចាប់អារម្មណ៍ជាមួយនឹងរីកខ្លាំងណាស់បានរឿងសង្ហាដែរអ្ហ៎បន្ទាប់មកនាងក៏បាននិយាយចរចាជាមួយនឹងមេនៅទីនោះដើម្បីជួយជីវិតរបស់រីកដូច្នេះនាងក៏បានចំណាយលុយយ៉ាងច្រើនដើម្បីឲ្យរីករបស់យើងមានជីវិតហើយជូននាងទៅកាន់ទឹកដីហាមុនណាប់ត្រានោះចំណែកឯរីករបស់យើងវិញគាត់ក៏បានសន្យាថាការពារជីវិតរបស់នាងផងដែរដោយសារតែនាងបានជួយជីវិតរបស់គាត់រាល់គាត់ធានាថាគាត់នឹងមើលថែនាងរហូតដល់ទីតាំងនោះហើយត្រឡប់មកវិញដោយសុវត្ថិភាពតាមពិតទៅគាត់ដឹងថាកន្លែងនោះគឺជាកន្លែងដែលត្រូវបណ្ដាសាឲ្យគួរឲ្យខ្លាចដែរប៉ុន្តែគាត់នៅតែដាច់ចិត្តជួយនាងទៅដោយពួកគេទាំងអស់គ្នាក៏បានធ្វើដំណើរឡើងទៅកាន់ទូកហើយនៅលើទូកនោះផងដែរនឹងរីករបស់យើងក៏បានជួបជាមួយអាប៉ែបេនីនិយាយទៅអាប៉ែបេនីនោះគឺខូចមែនទែនទាំងអស់គ្នានិយាយទៅចង់បានតែមានប្រាក់កែកងឯណាងាប់ណាហ៊ូអីក៏អាប៉ែនឹងមិនខ្វល់ដែរហើយរីកក៏អសូវចូលចិត្តអាប៉ែនឹងនោះទេបន្ទាប់ពីនោះនឹងរីករបស់យើងក៏បានប្រទះឃើញស្នាមជើងដែលមានជាប់ទឹកជាប់អីអញ្ចឹងណាបន្ទាប់មកកាត់មកដល់បន្ទប់របស់អ៊ីវលីនរបស់យើងវិញនាងនៅក្នុងបន្ទប់របស់នាងសុកសុកអញ្ចឹងសាប់តែក្រុមដឺមេតជៃនឹងបានធ្វើការគម្រាមកំហែងនាងចង់បានអាផែនទីនិងអាកូនសោនឹងត្រឡប់មកវិញអញ្ចឹងពួកគាត់នឹងធ្វើបែបនឹងដោយសារតែពួកគាត់មិនចង់ឲ្យពួកគេនឹងពាក់ព័ន្ធជាមួយនឹងទឹកដីហាមុនណាប់ត្រានោះឡើយពួកឯងស្រាប់ហើយក្រុមដឺមេតជៃនឹងគាត់ការពារអាទឹកដីនឹងមិនចង់ឲ្យអ៊ីម៉ូទេបនឹងកាត់ឡើងម្ដងទៀតហ៎ព្រាមនោះផងដែរនឹងរីកក៏បានបង្ហាញខ្លួនហើយក៏បានធ្វើការបាញ់គ្នាពេញលើទូកនឹងទាំងអស់តែម្ដងបង្កជាភ្លើងឆេះអញ្ចឹងណាចំណែកអ៊ីវលីនរបស់យើងវិញបាននាងនឹងក៏បានឆេះផែនទីហើយនាងចង់បានអាកូនសោនត្រឡប់មកវិញដែរតែយំមិនទាន់អញ្ចឹងណាភ្លាមនោះបងប្រុសរបស់នាងមកខាងក្រោយនឹងក៏បានដដាមយកកូនសោនឹងបានទៅជោគជ័យចឹងទៅប៉ុន្តែទៅខ្វល់អីផែនទីហ៎បានតែកូនសោបានហើយពួកឯងផែនទីរីករបស់យើងគាត់ដឹងផ្លូវច្បាស់ហើយដោយសារគាត់ធ្លាប់ទៅទីនោះមិនធំមកនឹងការបាញ់គ្នាលើទូកនឹងបានធ្វើឲ្យមនុស្សនៅលើទូកទាំងអស់នឹងផ្អើលតែម្ដងរួចហើយម្នាក់ម្នាក់ក៏បានហក់ចាក់ចេញពីទូកនឹងចឹងទៅពេលដែលបដលលើគោកចឹងទៅទើបរីករបស់យើងបានដឹងថាប៉ែបេនីនឹងគឺនាំក្រុមរោគរោគស្វែងរកគេហៅទ្រព្យសម្បត្តិដែរហ៎មកកាន់ទឹកដីហាមុនណាត្រានឹងដូចគ្នាបាទអញ្ចឹងឥឡូវនេះមាន2ក្រុមដើម្បីទៅកាន់ទឹកដីនឹងពួកឯងគិតថាប្រហែលជាកន្លែងនឹងគឺមានទ្រព្យសម្បត្តិអស់ចាហើយមើលទៅបន្ទាប់ពីនោះក្រុមទាំងពីរក៏បាននាំគ្នាធ្វើដំណើរគ្នាតែម្ដងដើម្បីឲ្យដល់គោលដៅនឹងតែមួយចាំមើលថាតើនរណាទៅដល់មុនបន្ទាប់ពីនោះពួកគេនឹងក៏បានធ្វើដំណើរយ៉ាងឆ្ងាយក្រុមមេក្តៅហួតហែងក្រុមថ្ងៃក្រុមយប់អីចឹងទៅក៏បានមកដល់កន្លែងមួយជួបជាមួយនឹងប៉ែបេនីនឹងទីដែរបន្ទាប់មកនឹងទាំងពីរក្រុមនឹងក៏បានធ្វើការរងចាំដំណើរគ្នាហេមិចក៏ចឹងមិនមិនព្រមទៅមុខទៀតបាទតាមពិតទៅអ្នកទាំងពីរនឹងគឺគេហៅទាំងសងខាងទាំងប៉ែនីទាំងរីងពួកគេនឹងដឹងច្បាស់ថាដើម្បីរកទីតាំងហាមូនណាប់ត្រានឹងបានគឺពួកគេចាំរហូតដល់ថ្ងៃរះហើយវាពិតជាអស្ចារ្យមែនទែនអ្នកទាំងអស់គ្នាគ្រាន់តែថ្ងៃរះភ្លាមទឹកដីនៃហាមូត្រានឹងក៏បានបង្ហាញខ្លួនផ្លែតែម្ដងដូច្នេះទាំងពីរក្រុមនឹងបាននាំគ្នាប្រណាំងដើម្បីរត់ថានរណាទៅដល់ទីតាំងនោះមុនអ្នកនោះនឹងដណ្ដើមបានទ្រព្យសម្បត្តិមុនអីចឹងណាចំណែកអប៉េបេនីនឹងបានក៏ឆ្លៀតធ្វើបាបរីករបស់យើងដែរបាទរីករបស់យើងនឹងក៏អត់ទ្រាំបាននឹងក៏បានធ្វើអប៉េបេនីធ្លាក់ពីលើអូនរបស់គាត់ចឹងទៅរួចហើយអ៊ីវលីននឹងនាងក៏បានធ្វើដំណើរទៅកាន់ទឹកដីនឹងដល់មុនគេបន្ទាប់មកនឹងមិនចាំយូរទេពួកគេក៏បានប្រញាប់ប្រញាល់ចូលទៅរកតែម្ដងដើម្បីដឹងថាតើនៅទីនេះនឹងមានអ្វីខ្លះអញ្ចឹងពេលដែលទាំងពីរក្រុមនឹងចូលមកដល់ផ្នែកខាងក្រោមនឹងដូចគ្នាពួកគេទាំងពីរនឹងក៏បានចែកផ្លូវគ្នារករៀងខ្លួនអ្នកណារកបានអីរកទៅគុំដណ្ដើមគ្នាអញ្ចឹងណាបន្តមកនឹងគ្នារបស់ប៉ែបេនីសអីគេនឹងក៏បានមករកអាកន្លែងមួយនឹងមិនដឹងជាប្រភេទអ្វីទេពួកគេនឹងក៏បានធ្វើការគាស់មើលអ្នកទាំងអស់គ្នាពេលដែលគាស់មើលចឹងទៅវាក៏បានបញ្ចេញជាផ្សែងអាស៊ីតអំបិលធ្វើឲ្យអ្នកដែលគាស់នឹងរលួយមុខអស់តែម្ដងចំណែកឯគ្នារបស់ប៉ែបេនីមួយទីនេះក៏កំពុងតែតាមរកទ្រព្យសម្បត្តិដូចគ្នាហើយរវាឲ្យខ្លួនក៏បានឃើញគុជម្យ៉ាងហ្នឹងមើលទៅដូចជាគុជមានតម្លៃចឹងណាតាមពិតមិនមែនជាគុជទេវាគឺជាសត្វស៊ីសាច់យើងទាំងរស់ហ៎ភ្លាមនោះផងដែរសត្វនឹងក៏បានចេញមកហើយចូលក្នុងសាច់របស់ប៉ែនឹងពិតជាគួរឲ្យខ្លាចមែនទែនគឺវានិយាយទៅវាចូលសាច់យើងហើយវារត់ពេញខ្លួនយើងតែម្ដងហើយចឹងប៉ែនឹងភ័យខ្លាំងពេកក៏រត់មិនដឹងធ្វើម៉េចទេបែបរត់ចាក់ចេញពីទីនឹងទៅចំណែកឯគ្នារបស់រីកយើងវិញបាទពួកគេនឹងកំពុងតែតាមរករបស់របរផ្សេងៗដូចគ្នាឥឡូវមិនដឹងជាយ៉ាងម៉េចនឹងជូនអាឋានរបស់យើងគាត់វាយដុំថ្មចុះវាយដុំថ្មឡើងក៏សាប់តែធ្លាក់ភ្នោសັບរបស់ Emotape ចុះមកភ្លាមនោះ Elvin នឹងក៏បានឃើញឯកន្លែងសម្រាប់ចាក់សោម្យ៉ាងអ្នកទាំងអស់គ្នានាងបំលងនឹងយកចាក់ទៅហើយនឹងសាប់តែលឺសូអប៉ែម្យ៉ាងអប៉ែកម៉ាប់ផងអប៉ែដែលសាប់ស្អីគេចូលសាច់យករត់មកជាងសឡំចឹងទៅពួកគេក៏បានបញ្ញាបញ្ញារត់មកមើលហើយក៏នាំគ្នាមានការភ័យខ្លាចចំពោះទីតាំងនេះដូច្នេះពួកគេក៏បានផ្អាកការរុករករបស់ពួកគេត្រឹមតែប៉ុណ្្នឹងសិនហើយលុះដល់យប់ជ្រៅបន្តិចនឹងក្រុមរបស់ The Med Chai នឹងបានមកធ្វើការវាប្រហារដល់ក្រុមរុករកទាំងអស់នេះធ្វើការបាញ់គ្នាស្លាប់មនុស្សពេញនឹងទាំងអស់បន្តមកនឹងពួកគេក៏បាននិយាយថាឥឡូវនេះយើងឈប់ការសម្លាប់ត្រឹមតែប៉ុណ្្នេះប៉ុន្តែយើងចង់បញ្ជាក់ឲ្យក្រុម
របស់ពួកឯងទាំងអស់គ្នាចាក់ចេញពីទឹកដីនេះភ្លាមបើមិនចង់មានរឿងធំបាទអញ្ចឹងក្រុមមេដឹកនាំរបស់ដេមេតចៃនឹងគាត់នឹងមានការខ្លាចពួកឯងខ្លាចក្រុមរុករកនឹងធ្វើឲ្យអ៊ីណូថេបរបស់យើងនឹងគាត់មានជីវិតឡើងវិញប៉ុន្តែក្រុមរុករកទាំងអស់នៅតែរឹងទទឹងមិនព្រមស្ដាប់សម្ដីរបស់ក្រុមដេមេតចៃទេបាទលុះស្អែកឡើងពួកគេនៅតែបន្តការរុករករបស់ពួកគេនឹងបន្តទៀតដូច្នេះក្រុមរបស់អប៉េបេនីនឹងពួកគេនឹងក៏បានប្រទះឃើញអាប្រអប់ម្យ៉ាងបាទប្រអប់នឹងគឺជាប្រអប់ដាក់សិភៅ Book of the Dead គឺជាសិភៅរបស់ Immortape ឬហើយពួកគេក៏គាស់ចុះគាស់ឡើងក៏បានប្រទះឃើញសិភៅនឹងមែនហើយនៅខាងក្រោមសិភៅនឹងគឺមានគ្រឿងក្នុងរបស់ស្រីស្នេហ៍ Immortape អញ្ចឹងពួកគេទាំងអស់គ្នានឹងក៏បានយកអាប្រអប់មួយមួយនឹងសម្រាប់ទុកខ្លួនឯងកាន់អញ្ចឹងពួកគេគិតថាប្រហែលជារបស់មានតម្លៃហើយបាទឥឡូវនេះវាកាន់តែគៀកគិតចិត្តដល់ពេលកន្លែងធ្វើឲ្យ Immortape របស់យើងនឹងមានជីវិតវិញហើយបាទនឹងហើយដោយសារតែចង់បានទ្រព្យសម្បត្តិពេកជាមើលវាមានរឿងអ្វីកើតឡើងចំពោះក្រុមរបស់ Benny នឹងចំណែកឯក្រុមរបស់ Rick វិញបាទពួកគេនឹងក៏បានបើកភ្នូសពនឹងមើលដោយប្រើកូនសោសម្ងាត់នោះហ៎ពេលដែលបើកមើលអញ្ចឹងទៅគឺវាអត់មានឃើញអីទេឃើញតែសាកសពរបស់ Immortape ត្រូវបានសັດចម្លែកម្យ៉ាងនឹងស៊ីសាច់របស់គាត់អស់ហើយហើយនៅក្នុងភ្នូសពរបស់គាត់នឹងក៏បានគេហៅថាធ្វើការកញ្ញាំសរសេរប្រាប់ថាជាការស្លាប់នឹងគ្រាន់តែជាការចាប់ផ្ដើមប៉ុណ្ណោះបន្តមកនោះពួកគេក៏បានផ្អាកការរុករកនឹងបន្តទៀតចំណែកឯ Evelyn របស់យើងវិញនាងក៏បានប្រទះឃើញថាអប៉ែកមួយនឹងកាន់សៀវភៅ The Book of Death អញ្ចឹងនាងមានអារម្មណ៍ថាចាប់អារម្មណ៍មែនទែនហើយអប៉ែកនឹងគាត់ខំប្រឹងបើកសៀវភៅនឹងប៉ុន្តែបើកអត់កើតទេត្រូវតែមានសោសិនហើយសោនឹងគឺនៅក្នុងដៃរបស់ Evelyn នឹងឯងនាងកំពុងតែកាន់នឹងអញ្ចឹងដោយមិនបង្អង់យូរលុះយប់ឡើង Evelyn របស់យើងនាងក៏បានធ្វើការលួចសៀវភៅ The Book of Death នឹងហើយយកសោរបស់នាងយកមកបើកមើលហើយពេលដែលនាងបើកអញ្ចឹងទៅអ្នកទាំងអស់នេះដឹងស្រាប់ហើយនាងបកកែភាសាអេស៊ីបស់នាងក៏បានធ្វើការអានពាក្យសម្ដីនៅក្នុងសិភៅនឹងគ្រាន់តែអានភ្លាមសាកសពរបស់ Immortape នឹងក៏ចាប់ផ្ដើមមានជីវិតផ្លែតចំណែកឯអប៉ែកដែលបានយកសិភៅនឹងចេញមកគាត់ក៏បានសាយថានាងមិនគួរអានសិភៅនឹងនោះទេមួយសន្ទុះក្រោយមកបាទក៏សັບតែមានវងសັດបែជាសັດបជីវហើយមួយក្រុមបានមកធ្វើការវាប្រហារពួកគេពួកគេទាំងអស់គ្នាក៏បានជាយាមរត់ចូលទៅក្នុងប្រាសាទដើម្បីគេចខ្លួនអីចឹងណាបន្តមកយើងឃើញថាគ្នារបស់អប៉ែកបេនីនឹងបាទគាត់នឹងក៏បានជួសវ៉ែនតាហើយគាត់នឹងខំដើររកវ៉ែនតារបស់គាត់អញ្ចឹងទៅហើយក៏ប្រទះឃើញសមោលរបស់មនុស្សម្នាក់មិនមែនដូចមនុស្សទេគឺដូចជាឆ្អឹងខ្មោចអញ្ចឹងបាទហើយឆ្អឹងខ្មោចនឹងគឺជាអឺមូថេបយើងនឹងឯងបន្តមកអប៉ែកនឹងគាត់រកវ៉ែនតាក៏អត់ឃើញអញ្ចឹងទៅក៏បានងាកមកខាងក្រោយអ៊ីមូថេបនឹងក៏បានធ្វើការវាប្រហារមកលើអប៉ែកនឹងបាទមិនដឹងតែធ្វើអីនោះទេចំណែកឯគ្នាគ្នារបស់រីកវិញបាទរត់ចំរត់ឡើងក៏បានប្រទះឃើញអាសត្វខ្មោចខ្មោចស៊ីសាច់នឹងទៀតហើយពួកគេទាំងអស់គ្នានឹងក៏បានធ្វើការរត់តែម្ដងពួកអ៊ីសត្វនឹងច្រើនមែនទែនបាទគូឡងខ្មោចព្រៀតតែម្ដងអ៊ីវលីនរបស់យើងនាងក៏បានធ្វើការគេចពីអាកន្លែងផ្លូវសត្វនឹងរត់ហើយនាងក៏បានធ្លាក់ចូលទៅក្នុងរណ្ដៅមួយមិនដឹងចូលទៅកន្លែងណានោះទេពេលដែលចូលទៅដល់ទីនឹងអញ្ចឹងទៅនាងក៏បានប្រទះឃើញថាប៉ែកជូវ៉ែនតាហើយនាងក៏បានស្រែកសួរថាសប្បាយចិត្តហើយបានជួបគ្នាពេលដែលងាកមកណាប៉ែកនឹងបាត់ភ្នែកម្ខាងនាងស្រែកឡើងចង់ជ្រុះដាតបន្ទាប់មកនឹងសាកសពប៉ែកអ៊ីមហូថេបនឹងក៏បានបង្ហាញទៀតធ្វើឲ្យនាងចង់កៀងតែម្ដងបន្ទាប់មកនឹងទើបនាងដឹងថាអ៊ីមហូថេបនឹងបានយកក្របភ្នែករបស់ប៉ែកនឹងហើយបានយកអានដាតរបស់ប៉ែកមួយនឹងទៀតអញ្ចឹងឥឡូវនេះអ៊ីមហូថេបគាត់អាចមើលឃើញគាត់អាចនិយាយបានហើយដោយសារតែគាត់យកគ្រឿងក្នុងពីមនុស្សដតីហើយអ៊ីមហូថេបគាត់ក៏បានចាត់ទុកអ៊ីវលីននឹងថាគឺជាសង្សាររបស់គាត់កាលពី 3,000 ឆ្នាំមុនណោះមិនសង្សារគេហៅថាសាហាយភ្លាមនោះរីកគាត់ក៏បានប្រញាប់ប្រញាល់មកជួយអ៊ីវលីនប៉ុន្តែគាត់ក៏បានប្រទះឃើញសាកសពរបស់អ៊ីមូថេបជាងទៅគាត់ក៏មានការភ្ញាក់ផ្អើលដែរអញ្ចឹងនឹងគាត់ក៏បានធ្វើការបាញ់អាប៉ែកអ៊ីមូថេបនឹងប៉ង់ប៉ង់យ៉ាងទៅមិនដឹងងាប់ឬមួយក៏រស់ទេហើយពួកគេក៏បានរត់ចាក់ចេញពីទីនឹងទៅរួចហើយពួកគេនឹងក៏បានមកជួបជាមួយនឹងអាដេតបាទអាដេតនឹងគឺជាមេនៃ The Mad Giant បន្តមកនឹងអាដេតគាត់ក៏បានប្រាប់ថាឥឡូវនេះអ្នកទាំងអស់គ្នាចាក់ចេញពីទីនេះទៅចំណែកឯបញ្ហា Immortape វិញគឺគ្មាននរណាអាចសម្លាប់អប៉ែកនឹងបានទេព្រោះវាមិនមែនជាមនុស្សឡើយអញ្ចឹងឥឡូវនេះ Immortape នឹងគាត់ចាប់ផ្ដើមកើតមានជីវិតមកម្ដងទៀតហើយអញ្ចឹងក្រុម The Mad Giant នឹងដឹងតែមានការងារធ្វើហើយតែមិនដឹងថាពួកគេទៅធ្វើយ៉ាងណានោះទេបន្តពីនោះគ្នាគ្នារបស់ Rick និងក្រុមរបស់ Benny នឹងក៏បានចាក់ចេញពីទីទាំងអស់ទៅប៉ុន្តែនៅសល់តែ Benny មួយដែលនៅក្នុងប្រាសាទនឹងតែម្នាក់ឯងរត់ចុះរត់ឡើងនឹងក៏បានប្រទះជួបជាមួយនឹង Immortape នឹងគាត់ចង់សម្លាប់អប៉ែក Benny នឹងហើយអប៉ែក Benny នឹងគាត់មានយោឈើឆ្កាងគាត់មានយោទិសដីប្រពន្ធទិសដីមិនដឹងថាមួយណាដើម្បីការពារកុំឲ្យអាខ្មោចនឹងចូលមកចិត្តទេតែជាចុងក្រោយនឹងអប៉ែក Immortape នឹងក៏បានដឹងថាអប៉ែក Benny នឹងនិយាយភាសាអ្នកបម្រើអញ្ចឹងគាត់ក៏បាននិយាយជាមួយអប៉ែក Benny ថាបើសិនជាឯងជួយយើងយើងនឹងឲ្យទ្រព្យសម្បត្តិដ៏ច្រើនមហាសាលដល់ឯងអញ្ចឹងអប៉ែក Benny នឹងគាត់មុខលុយអញ្ចឹងគាត់មិនខ្វល់ទេសំខាន់ឲ្យទៅបានលុយគាត់នឹងជួយខ្មោចក៏ជួយដែរជាមួយថាអប៉ែក Benny នឹងជួយអប៉ែក Immortape នឹងរឿងអីកាត់មកដល់គ្នាគ្នារបស់ Rick វិញបាទឥឡូវនេះ Rick នឹងគាត់មានការភ័យខ្លាចមែនទែនគាត់ក៏បានធ្វើការប្រមូលអវ៉ាន់របស់ Evelyn នឹងដើម្បីចាក់ចេញពីទីនឹងចំណែក Evelyn របស់យើងវិញនាងមិនចង់ចាក់ចេញនោះទេដោយសារតែនាងគិតថាជានាងគឺជាអ្នកធ្វើឲ្យខ្មោចនឹងមានជីវិតវិញដូច្នេះនាងគួរតែជាអ្នកបញ្ចប់រឿងនេះប៉ុន្តែ Rick គាត់បាននិយាយថាខ្ញុំមិនខ្វល់ខ្ញុំមិនចង់ជួយនរណាឡើយដូច្នេះពួកគេទាំងអស់គ្នាក៏បានបែងចែកផ្លូវគ្នានៅកន្លែងនឹងអញ្ចឹងទៅចំណែកឯអប៉ែក Benny វិញអ្នកទាំងអស់គ្នា
វានឹងក៏បាននាំអ៊ីមហូថេបនឹងមកជួបជាមួយនឹងអបដែលត្រូវខ្វះភ្នែកខ្វះអីអញ្ចឹងហ៎បន្ទាប់ពីនោះនឹងអ៊ីមហូថេបនឹងគឺមិនបង្អង់ពេលឡើយបាទគាត់នឹងក៏ចាប់ផ្ដើមស្រូបយកថាមពលនឹងសាច់ឈាមចេញពីខ្លួនអបដែលអត់ភ្នែកនឹងបាទអញ្ចឹងមិនន័យថាគាត់ទៅតែបញ្ចប់ពិធីគាត់ទើបគាត់នឹងអាចមានសាច់មានឈាមវិញម្ដងបន្តិចម្ដងបន្តិចហើយមួយសន្ទុះក្រោយមកនឹងក៏សាប់តែមានដុំភ្លើងជាច្រើនបានធ្លាក់មកកាន់ទឹកដីប្រទេសអេស៊ីបនឹងមើលទៅដូចជាអាចផ្កាយអញ្ចឹងធ្វើឲ្យមានការឆោឡោពេញទីនោះទាំងអស់តែម្ដងចំណែករីកក៏បានប្រទះឃើញអបបេនីអញ្ចឹងរីកបានដឹងថាបេនីនឹងមិនមែនជាមនុស្សល្អទេគាត់នឹងក៏បានបញ្ញាបញ្ញាឡើងទៅខាងលើដើម្បីពិនិត្យមើលរួចក៏បានឃើញថាអ៊ីមហ៊ូថេបនឹងបានស្រូបបើកជញ្ជក់ឈាមរបស់អបមួយខ្វាក់ភ្នែកនឹងបានទៅជោគជ័យបាត់ទៅហើយចំណែកអបរីកយើងនឹងគាត់ខំព្យាយាមបាញ់កំភ្លើងមិនក៏បាញ់មិនងាប់ដែរដឹងស្រាប់ហើយអ៊ីមហ៊ូថេបគាត់មិនមែនជាមនុស្សទេអញ្ចឹងអ៊ីមហ៊ូថេបនឹងគាត់ស្រាប់តែមានគោលបំណងក្នុងការចង់ចាប់ខ្លួនរបស់អ៊ីវលីនប៉ុន្តែមិនដឹងជាស្អីគាត់ឮសូរសត្វឆ្មាស្រែកអញ្ចឹងគាត់ក៏បានរត់ចាក់ចេញពីទីនឹងចឹងទៅបាទហើយជាអ៊ីមហ៊ូថេបនឹងខ្លាចឆ្មាដឹងបន្ទាប់ពីនោះក្រុមរបស់ពួកគេក៏បានបន្តដំណើរមកកាន់សារមន្ទីរហើយក៏បានជួបជាមួយនឹងអាដេតបន្តមកនោះពួកគេទាំងអស់គ្នាក៏បានពិភាក្សាគ្នាតាក់ទងនឹងរឿងអ៊ីមហ៊ូថេបហើយសំណួរដំបូងគឺគេសួរថាហេតុអ្វីបានជាអ៊ីមហ៊ូថេបនឹងខ្លាចឆ្មាអញ្ចឹងអ៊ីមហ៊ូថេបខ្លាចឆ្មាគឺដោយសារតែឆ្មាគឺជាអ្នកការពារនៅឋាននរកអញ្ចឹងកាលណាបើអ៊ីមហ៊ូថេបគាត់អត់ទាន់ប្រែកាយរបស់គាត់ទៅជាមនុស្សពេញលេញទេគឺគាត់នៅតែខ្លាចឆ្មាអញ្ចឹងហើយរឿងទី2ហ្នឹងគឺពាក់ព័ន្ធនឹងក្រុមដែលបានបើកប្រអប់យកសិភៅ of the dead ហ្នឹងហើយបានយកគ្រឿងក្នុងរបស់អង្សុណាម៉ានដូច្នេះហើយឥឡូវនេះគោលបំណងរបស់អ៊ីមហ៊ូថេបហ្នឹងគឺតាមសម្លាប់និងតាមយកជីវិតក្រុមដែលអ្នកបើកអាប្រអប់ហ្នឹងអញ្ចឹងណាហើយប្រមូលយកថាមពល2អ្នកដែលបើកប្រអប់ហ្នឹងអញ្ចឹងពេលដែលអ៊ីមហ៊ូថេបបានប្រមូលថាមពលចេញពីអ្នកដែលបានបើកប្រអប់ហ្នឹងអស់ហើយគឺគាត់នឹងចាប់ផ្ដើមមានឥទ្ធិពលខ្លាំងខ្លាហើយគាត់ក៏លែងខ្លាចសត្វឆ្មាទៀតដែររឿងទី3ហ្នឹងហេតុអ្វីបានជាគាត់ហៅអ៊ីវលីននឹងថាអង្សុណាម៉ានដែលជាសងសាររបស់គាត់អញ្ចឹងចម្លើយរបស់សំណួរនេះគឺថាអ៊ីមហ៊ូថេបនឹងយកជីវិតរបស់អ៊ីវលីននឹងដើម្បីធ្វើការបូជាសម្រាប់ជីវិតរបស់អង្សុណាម៉ានត្រឡប់មកវិញអញ្ចឹងហើយបានជាគាត់នឹងព្យាយាមតាមចាប់ខ្លួនរបស់អ៊ីវលីននឹងអញ្ចឹងបន្ទាប់ពីដឹងរឿងពិតទាំងអស់នឹងមកអ៊ីវលីននឹងក៏បាននិយាយថាឥឡូវនេះយើងត្រូវតែបញ្ឈប់អ៊ីមហ៊ូថេបនឹងកុំឲ្យគាត់នឹងប្រែខ្លាញ់មកជារូបរាងមនុស្សពេញលេញប៉ុន្តែរីករបស់យើងគាត់មិនអនុញ្ញាតឲ្យមនុស្សដែលគាត់លួចស្រឡាញ់នឹងមានបញ្ហានោះទេបាទឥឡូវរីករបស់យើងនឹងគាត់ប្រហែលជាស្រឡាញ់អ៊ីវលីនខ្លាំងហើយគាត់នឹងក៏បានយកនាងទៅឃុំក្នុងបន្ទប់ចំណែកឯអ្នកបើកប្រអប់ដែលដាក់សិភៅ of the dead នឹងគឺស្លាប់អស់ម្នាក់ឯងអ្នកទាំងអស់គ្នាអញ្ចឹងនៅសល់3អ្នកទៀតឥឡូវនេះគឺដល់វេនរបស់លោកគ្រូម្នាក់ដែលគាត់នឹងកំពុងតែកាន់សិភៅ book of the dead នឹងរត់ហើយក៏បានជួបប្រទះជាមួយនឹងអ៊ីមហ៊ូថេបបាទអញ្ចឹងប្រហែលជាមិនរួចខ្លួនទេមើលទៅក្នុងកំឡុងពេលនោះផងដែរក្រុមរបស់រីកក៏បានដឹងថាបេននីដែលធ្វើការឲ្យអ៊ីមហ៊ូថេបនឹងក៏បានមករកសិភៅនៅក្នុងបន្ទប់របស់លោកគ្រូម្នាក់ហ្នឹងអញ្ចឹងរីករបស់យើងគាត់ក៏បានធ្វើការសួរនាំគម្រាមគំហែងអញ្ចឹងទៅអបបេននីនឹងបាននិយាយថាអ៊ីមហ៊ូថេបនឹងគាត់ចង់បានសិភៅ book of the dead នឹងគឺដើម្បីទៅដាស់សង្សាររបស់គាត់នឹងពីឋាននរកឲ្យរស់រានមានជីវិតវិញមួយសន្ទុះក្រោយមកក៏លឺសូរសំឡេងនរណាម្នាក់នឹងស្រែកយ៉ាងលឺតែម្ដងហើយក្នុងឱកាសនោះអបបេននីនឹងក៏បានសៀតឱកាសរត់ចំណែកឯរីករួមជាមួយនឹងជូណាថាននឹងក៏បានមកពិនិត្យមើលហើយក៏បានដឹងថាអបអ៊ីមហ៊ូថេបនឹងបានសម្លាប់ជីវិតលោកគ្រូដែលកាន់សិភៅនឹងបាត់ចោលទៅហើយអញ្ចឹងឥឡូវនេះគាត់ចាប់ផ្ដើមមានរូបរាងចិត្តជិញជាមនុស្សមែនតើហើយអញ្ចឹងឥឡូវនេះនៅសល់2អ្នកទៀតអ្នកទាំងអស់គ្នាឥឡូវ2អ្នកនេះកំពុងតែការពារមាត់ទ្វាររបស់អេវលីនយើងហើយអញ្ចឹងអបមួយដែលសៀតសម្លៀកបំពាក់ដូចតាហាននេះគាត់ក៏បានចេញទៅទិញស្រាផឹកអញ្ចឹងនៅសល់អបនេះម្នាក់ឯងក៏ត្រូវបានអបអ៊ីមហ៊ូថេបនឹងធ្វើការស្រូបយកថាមពលរបស់អបនឹងបានទៅជោគជ័យម្នាក់ទៀតអញ្ចឹងទៅរួចហើយអ៊ីមហ៊ូថេបនឹងក៏បានធ្វើការប្រើខ្លួនរបស់គាត់នឹងបំផ្លែងទៅជាខ្សាច់ហើយចូលទៅក្នុងបន្ទប់របស់អេវលីនដើម្បីយកនាងទៅបូជាអីអញ្ចឹងទៅណាក្នុងកំឡុងពេលនោះរីកក៏បានមកទាន់ហើយគាត់នឹងក៏បានយកឆ្មាមកគម្រាមអញ្ចឹងទៅធ្វើឲ្យអបអ៊ីមហ៊ូថេបនឹងរត់ចាក់ចេញពីទីនឹងផាកញ្ញាំទៅបន្ទាប់ពីនោះអបអ៊ីមហ៊ូថេបនឹងបានគេហៅថាប្រើវេទមន្តរបស់គាត់នឹងដាស់ព្រលឹងវិញ្ញាណរបស់តបខ្មោចគាត់នឹងជាច្រើនឲ្យមកធ្វើការចាប់ខ្លួនរបស់ក្រុមពួកគេក្នុងកំឡុងពេលនោះផងដែរនឹងអេវលីនរបស់យើងនាងក៏បានព្យាយាមអានអសរលើអាផ្ទាំងថ្មធំអីចឹងណារួចនាងក៏បានអានដឹងថាបើសិភៅ Book of the Dead ធ្វើឲ្យជីវិតរបស់អ៊ីមហ៊ូថេបនឹងកាត់ឡើងវិញម្ដងទៀតនោះដូច្នេះអ្វីដែលពួកយើងត្រូវតែតាមរកបន្តនឹងគឺជាសិភៅអាមុនរ៉ាហើយសិភៅអាមុនរ៉ានេះគឺស្ថិតនៅក្នុងរូបចម្លាក់នៃអតិទេព Horus បាទអតិទេពនឹងដូចក្បាលគាត់ដូចជាសត្វចាបសត្វព្រាយមិនមែនទេអ្នកខ្ញុំមិនដឹងទេប្រហែលជាសត្វព្រាបឯងមើលទៅហើយរូបចម្លាក់នោះគឺស្ថិតនៅក្នុងទឹកដីហាមុនាប់ត្រានោះឯងបន្តពីនោះនឹងពួកគេទាំងអស់គ្នាក៏បានបញ្ញាបញ្ញារត់ចាក់ចេញពីកន្លែងនឹងដើម្បីគេចចេញអញ្ចឹងណាហើយក្រុមខ្មោចទាំងអស់នោះក៏បានធ្វើការដេញតាមពួកគេផងដែរហើយជាចុងក្រោយដេញបុកចុះបុកឡើងនោះក៏បានចាប់អបិយចុងក្រោយហ៎អញ្ចឹងនោះសងម្នាក់ទៀតដែលបើកប្រអប់ដាក់សភៅ Book of the Dead នឹងអ្នកទាំងអស់គ្នាហើយម្នាក់នឹងគឺជាអ្នកធ្លាក់ចុះមកខាងក្រោមនឹងឯងពេលដែលធ្លាក់ចុះមកអញ្ចឹងទៅអបិយ Imhotep នឹងក៏បានធ្វើការសូបព្រលឹងវិញ្ញាណរបស់អបិយនឹងមួយទៀ
តគ្រប់4អ្នកល្មមដូច្នេះឥឡូវនេះ Emotep នឹងគាត់បានប្រែខ្លាយមកជារូបរាងមនុស្សពេញលេងហើយអញ្ចឹងបានន័យថាគាត់នឹងមានអធិពលដូចជាអាទិទេពអញ្ចឹងរួចហើយគាត់នឹងក៏បានបន្តដំណើរដេញតាមចាប់ខ្លួនរបស់ Evelyn ទៀតហើយក៏បានធ្វើការចាប់ខ្លួននាងដោយជោគជ័យមែនប៉ុន្តែ Evelyn នាងក៏បាននិយាយថាបើសិនជាចង់ចាប់ខ្លួនខ្ញុំតើលោកអាចដោះលែងគ្រីគ្នារបស់ខ្ញុំបានដែរឬអត់បន្ទាប់មកប៉ែ Emotep និយាយថាយល់ព្រមអញ្ចឹង Evelyn នាងក៏បានស្ម័គ្រចិត្តទៅជាមួយនឹងប៉ែ Emotep នឹងអញ្ចឹងទៅប៉ុន្តែជាចុងក្រោយប៉ែនឹងគឺក្បត់ពាក្យសម្ដីគឺគាត់នឹងបានបញ្ជាឲ្យតបខ្មោចរបស់គាត់នឹងធ្វើការសម្លាប់គ្នាគ្នារបស់រីកចោលទាំងអស់ប៉ុន្តែគ្នាគ្នារបស់រីកគាត់ឆ្លាតជាងទៅគាត់នឹងក៏បានចូលទៅក្នុងប្រហោងលូប៉ុន្តែលើកលែងតែម្នាក់ត្រូវបានបាត់បង់ជីវិតដោយសារតែគាត់នឹងនៅការពារពួកគេដូច្នេះបេសកកម្មបន្តរបស់រីកយើងនឹងគឺគាត់ទៅតាមរកគ្នាគ្នាមិត្តភ័ក្តិរបស់គាត់ម្នាក់ទៀតដែលគាត់នឹងមានយន្តហោះអាចធ្វើដំណើរទៅកាន់ទឹកដីហាមុនណាប់ត្រានឹងបានលឿនអញ្ចឹងពេលដែលពួកគេធ្វើដំណើរជិតដល់ទៅហើយនឹងសាប់តែអពិអ៊ីមូថេបនឹងបានប្រទះឃើញថាមានយន្តហោះមកមួយអញ្ចឹងគាត់នឹងក៏បានប្រើវេទមន្តរបស់គាត់ឲ្យប្រែខ្លាច់ទៅជាខ្ចប់ភ្ជុះខ្សាច់យ៉ាងធំតែម្ដងអ្នកទាំងអស់គ្នាហើយភ្ជុះខ្សាច់នឹងមានមុខរបស់គាត់ក្នុងនឹងទៀតរួចពិតជាចម្លែកមែនតែនបន្ទាប់មកនឹងគាត់ចង់ហាមាត់របស់គាត់ដែលជាខ្សាច់នឹងលេបតបាក់អាយុនហោះនឹងអញ្ចឹងទៅប៉ុន្តែអ៊ីវេលីនរបស់យើងនេះមិនដឹងធ្វើម៉េចនឹងចាប់បឺតមាត់អពិនឹងអញ្ចឹងទៅរួចហើយអាភ្ជុះខ្សាច់នឹងក៏បានបាត់បង់ទៅវិញទៅប៉ុន្តែចម្លែកអ្វីយុនហោះនឹងក៏បានហោះចុះមកខាងក្រោមដីនឹងផ្ទុះភ្លើងយ៉ាងខ្លាំងខ្លាតែម្ដងដូច្នេះហើយអ៊ីវេលីនបានគិតថាប្រហែលជារីកនឹងបានស្លាប់បាត់ទៅហើយដូច្នេះគ្នារបស់អ៊ីមូថេបនឹងក៏បានបន្តដំណើរទៅកាន់ប្រាសាទនោះទៀតប៉ុន្តែអត់ទេបាទគ្នារបស់រីកគឺមិនស្លាប់ទាំងអស់ទេស្លាប់តែអ្នកបើកយន្តហោះម្នាក់នេះដោយសារតែខ្សាច់ស្រូបបានពិតជាអាណិតមែនទែនរួចហើយពួកគេក៏បានបន្តដំណើរចូលទៅក្នុងប្រាសាទនោះទៀតហើយតាមស្វែងរកសិភៅអាមុនរ៉ាបាទដើម្បីធ្វើការកំចាត់អ៊ីមូថេបឲ្យបានចំណែកអ៊ីមូថេបវិញគាត់ក៏បានប្រើសិភៅ Book of the Dead នឹងធ្វើការហៅខ្មោចរបស់គាត់បាទខ្មោចដែលធ្លាប់ធ្វើការជាមួយគាត់កាលពី 3,000 ឆ្នាំមុនហ៎ឲ្យងើបឡើងមកជាងដើម្បីប្ររូបពិធីដាស់ព្រលឹងសង្សាររបស់គាត់ហ៎ចំណែកឯគ្នាគ្នារបស់រីកវិញបាទពួកគេនឹងដើរមកដល់កន្លែងមួយនឹងក៏បានប្រទះឃើញថាមានទ្រព្យសម្បត្តិយ៉ាងច្រើនមហិមាតែម្ដងប៉ុន្តែมันអាចប៉ះពាល់បានទេបាទពិតជាគួរឲ្យសោកស្ដាយមែនទែនរួចហើយពួកគេក៏បានបន្តដំណើរទៅមុខទៀតអញ្ចឹងក៏បានជួបជាមួយនឹងក្រុមខ្មោចដែលត្រូវបានដាស់ព្រលឹងហ្នឹងហ៎អញ្ចឹងពួកគេក៏បានធ្វើការបាញ់វាប្រហារគ្នាពេញនឹងទាំងអស់អញ្ចឹងទៅហើយបាញ់ចុះបាញ់ឡើងហ្នឹងពួកគេក៏បានរត់ទៅដល់អាកន្លែងរូបចម្លាក់ហ្នឹងហើយក៏បានបញ្ញាបញ្ញាយកសិភៅចេញពីកន្លែងរូបចម្លាក់ហ្នឹងបានដល់ជោគជ័យហើយសិភៅហ្នឹងគឺមាសសុទ្ធតែម្ដងអ្នកទាំងអស់គ្នាពិតជាចែងចាំងភ្នែកយើងមែនទែនតែម្ដងចំណែកឯអប៉ែ Himutep វិញគាត់ក៏បានប្រើសិភៅ Book of the Dead ហ្នឹងធ្វើការហៅព្រលឹងវិញ្ញាណសង្សាររបស់គាត់ហ្នឹងឲ្យហោះចេញពីទឹកភក់ខ្មៅហ្នឹងបន្តមកហ្នឹងអាព្រលឹងវិញ្ញាណហ្នឹងក៏បានហោះចូលសាកសពខ្មោចម្នាក់ហ្នឹងហើយអូយពិតជាគួរឲ្យខ្លាចមែនទេចំណែកឯ Evelyn របស់យើងវិញស្រែកចង់លបូតកឡោតហើយមួយសន្ទុះក្រោយមកហ្នឹងក៏សាប់តែជន់ឋានដែលបានរកសិភៅ Amunra ដែលជាសិភៅមាសហ្នឹងឃើញហ្នឹងក៏បានស្រែកប្រាប់នាងថា Evelyn ណាខ្ញុំរកឃើញសិភៅ Amunra ហើយបាទហើយចំណែកឯ Imhotep វិញគ្រាន់តែគាត់ឮសូរសិភៅ Amunra ហ្នឹងគាត់ខ្លាចអញ្ចឹងណាគាត់ក៏បានដើរសំដៅទៅយកសិភៅហ្នឹងមកវិញហើយខ្ញុំវាហួសចិត្តជន់ឋានអ្នកទាំងអស់គ្នាហើយរកឃើញក៏រកទៅចាំបាច់ប្រកាសអីក៏ប្រកាសថ្នាក់ហ្នឹងបាទអញ្ចឹងបន្ទាប់មកហ្នឹង Evelyn នឹងហួសចិត្តពេកនាងក៏បានប្រាប់ថាកុំកន្លែងតែស្រែកឥឡូវនឹងបើកសិភៅនឹងឲ្យអានទៅដើម្បីធ្វើការកំចាត់ Imhotep ចោលហើយជាតិក្នុងឱកាសនោះផងដែររីករបស់យើងនឹងក៏បានមកធ្វើការកំចាត់អាគ្រូខ្សិលជំនាញនឹងទាំងអស់ដែលជាឆ្អឹងខ្មោចនឹងវាយត្រឡប់តាប់តាន់វិញនឹងទាំងអស់តែម្ដងរួចហើយគាត់នឹងក៏បានជួយ Evelyn នឹងបានទៅជោគជ័យចឹងទៅចំណែកអពិជោណាថាននឹងអ្នកទាំងអស់នេះពិតជាតឹងចិត្តមែនទែនគាត់នឹងអានអាស៊ីតនៅក្នុងសិភៅនឹងអានអសពេលដែលអានអត់ចប់ចឹងទៅក្រុមខ្មោចដែលជាតបនឹងបានដើរចេញមកតែអញ្ចឹងវាបានដៃរបស់ Imhotep នឹងបានបញ្ជាឲ្យតបនឹងធ្វើការដេញសម្លាប់រីករបស់យើងនឹងចោលបាទអញ្ចឹងយើងឃើញថាឥឡូវនេះតបខ្មោចទាំងអស់កំពុងតែធ្វើការវាប្រហារមកលើរីករបស់យើងហើយអូយពិតជាគួរឲ្យខ្លាចមែនទែនមកវាលើជាងវាអីហក់កាប់ចាក់ពេញនឹងចឹងទៅចំណែកឯប៉ាក់ជូណាថានវិញអ្នកទាំងអស់គ្នាគាត់អានអសមួយនឹងអត់ដាច់អញ្ចឹងគាត់មិនដឹងធ្វើម៉េចគាត់ក៏បានសៃស៊ូ Evelyn នឹងក៏បានប្រាប់ថាអសនឹងអានមិនចឹងទៅពេលដែលគាត់អានអសនឹងចប់ចឹងទៅទើបក្រុមខ្មោចតបនឹងបានបញ្ជប់ការសម្លាប់រីករបស់យើងហើយគាត់នឹងក៏បានបញ្ជាឲ្យតបទាំងអស់នឹងទៅសម្លាប់សាកសពរបស់អង្សូណាម៉ានចោលបន្តមកតបទាំងអស់បានទុកតាកាប់ចាក់សាកសពរបស់នាងនឹងចោលឲ្យស្លាប់ម្ដងទៀតចឹងទៅធ្វើឲ្យប៉ាក់ Imhotep នឹងមានការខឹងសម្បាម្ដងទៀតគាត់ខឹងខ្លាំងមែនទែនហើយ Imhotep នឹងក៏បំរុងនឹងដើរមកសម្លាប់ Jonathan ចោលប៉ុន្តែទៅបានរីករំខានហើយក្នុងកំឡុងពេលនោះ Jonathan របស់យើងគាត់ឆ្លាតដែរគាត់ក៏បានយកអាសោចេញពីហោប៉ៅរបស់ Imhotep នឹងបានទៅជោគជ័យចឹងសោនឹងសម្រាប់បើកសិភៅអាមុនរ៉ានឹងដើម្បីបើកបន្តអានទៀតអញ្ចឹងដើម្បីធ្វើការគ្រប់គ្រងឬមួយក៏ការកម្ចាត់ Imhotep នឹងបានទៅជោគជ័យចំណែកប៉ែ Imhotep នឹងវិញបានធ្វើការវាប្រហារមកលើរីករបស់យើងនឹងយ៉ាងធ្ងន់ធ្ងរតែម្ដងហើយរីកគាត់ខ្សោយហ่าមិនដៃបីឈ្នះ Imhotep បាននោះទេដោយសារតែ Imhotep មកគិតទៅប្រៀបដូចជាអតិទេពអញ្ចឹងប៉ុន្តែ Evelyn រួមជាមួយនឹង Jonathan នឹងពួកគេក៏បានប្រើសោនឹងបើកសិភៅអាមុនរ៉ានឹងហើយធ្វើការអានពាក្យសម្ដីនឹងមកឃ្លាទៀតអញ្ចឹងទៅរួចហើយក៏សាប់តែមានតបនៅឋានរុនឹងបានជីសេះជាសេះអីមកអញ្ចឹងបើពិតជាចម្លែកមែនរួចក៏បានតបាក់មិនដឹងជាតបាក់យកអ្វីទេប្រហែលជាពលឹងវិញ្ញាណរបស់អប៉ែ Imhotep នឹងទៅហ្នឹងអ្នកទាំងអស់គ្នាប៉ុន្តែអប៉ែ Imhotep នៅតែមានជីវិតធម្មតាអញ្ចឹងណាហើយដល់ជឹងរីគាត់ឆ្ងល់ថាខែងអានសភុនឹងទៅសម្រាប់អប៉ែនឹងបានហើយមិនក៏អប៉ែនឹងដើរមកអញ្ចឹងតអប
ប៉ែនឹងដើរមកចឹងចឹងទៅរីករបស់យើងមិនដឹងអ្មេចយកដាវនឹងចាក់សម្លាប់ហ្មងទៅបន្តមកទើបនាងដឹងថាអូអញ្ចឹងវេទមន្តដែលខ្ញុំអានអំបញ្ញមិញនេះគឺជាវេទមន្តបំផ្លែងអាទិទេពនឹងឲ្យមកជាមនុស្សធម្មតាវិញអញ្ចឹងការចាក់ដាវសម្លាប់របស់រីកនេះគឺបានបំផ្លាញជីវិតរបស់អ៊ីមូថេបពិតប្រាកដមែនរួចហើយអ៊ីមូថេបនឹងក៏បានធ្លាក់ចូលទៅក្នុងអាទឹកខ្មៅនឹងបាត់បង់ជីវិតបាត់ទៅហើយក្នុងកំឡុងពេលនោះយើងកាត់មកដល់ប៉ែបេនីបាទប៉ែនឹងចង្រៃមែនទែនមកគាត់នឹងបានយកមាសយកពេជ្រយកកងអីចឹងឡើងអស់អត់រួចហ្មងណាពេលអញ្ចឹងគាត់យកវានឹងទៅពាក់ជាប់អាតំពក់អីមួយនឹងស្រាប់អាតំពក់នោះវាតោងចុះមកខាងក្រោមទៅភ្នោបសពតែមូលនៃទឹកដីហាមុនអាប់ស្រានឹងក៏បានចាប់ផ្ដើមនឹងគៀបចុះមកខាងក្រោមតែម្ដងអញ្ចឹងទីទៀតនឹងក៏បានជាយាមរត់ចាក់ចេញពីទីនោះចំណែកអាប៉ែបេនីនឹងនៅប្រឹងអស់មាសអស់ពេជ្ររបស់គាត់នឹងបាទពិតជាលោកលូនមានចិត្តងប់អីអត់គិតខំរត់ទេដូច្នេះគ្នាគ្នារបស់រីកនឹងពួកគេនឹងបានប្រញាប់ប្រញាល់ក្នុងការរត់ចាក់ចេញពីទីនឹងបានទៅជោគជ័យអញ្ចឹងទៅចំណែកអាប៉ែបេនីវិញបានរត់មិនទាន់ទេបាទនឹងហើយដោយសារតែការលោកលុនអញ្ចឹងគាត់ក៏បានដើរត្រឡប់ថយក្រោយវិញពេលហើយកន្លឹះយន្តនឹងគឺវាទម្លាក់ចុះមកវាគាំងជាប់ត្រឹមមកកន្លែងអញ្ចឹងទៅខ្លួនគិតថាអញប្រហែលជាសុខសប្បាយវិញអញ្ចឹងប៉ុន្តែមួយសន្ទុះក្រោយមកក៏សាប់តែមានអាសត្វតូចខ្មៅខ្មៅស៊ីសាច់យើងទាំងហូរហោបានមកទៅច្រើនតែម្ដងនៅទាំងអស់នេះឡើងខ្មៅអាងឹតដូច្នេះបេនីរបស់យើងនឹងគឺថាត្រូវបានសាប់បាត់បង់ជីវិតដោយសារសត្វខ្មៅទាំងអស់នេះហើយចំណែកអេរីកអេវលីននិងយូណាថានវិញពួកគេនឹងក៏បានរត់ចាក់ចេញពីព្រោះសពនឹងបានទៅជោគជ័យប៉ុន្តែយូណាថានរបស់យើងនឹងគាត់សោកស្ដាយអត់មានបានមាសអីមកម្ដុំសោះលើកលែងតែរីករួមជាមួយនឹងអេវលីនមកពួកគេនឹងអត់មានសោកស្ដាយអីទេព្រោះឥឡូវពួកគេបានរកស្នេហារបស់ពួកគេឃើញហើយចំណែកអេអាប៉េអាដេតនេះវិញមកគាត់នឹងក៏នៅមានជីវិតដែររួចហើយពួកគេនឹងក៏បានបន្តដំណើរចាក់ចេញពីទីនឹងទៅហើយក្នុងដំណើរចាក់ចេញនោះផងដែរយើងក៏បានប្រទះឃើញថាមានមាសឡើងមកកធ្លាក់អ្នកទាំងអស់គ្នានៅលើសត្វអូនមួយក្បាលហ្នឹងបាទតាមពិតទៅមាសទាំងអស់ហ្នឹងគឺអាប៉េបេនីខំគេហៅថាខំប្រមូលយកមកដាក់អញ្ចឹងណាពិតជាសំណាងមែនតើអញ្ចឹងបានគេថាអាប៉េបេនីហ្នឹងបើសិនជាគាត់យកមាសតាមកធ្លាក់ហ្នឹងឲ្យរត់ចាក់ចេញទៅបែបមិនស្លាប់អញ្ចឹងទេឥឡូវនេះមាសទាំងអស់នេះបានទៅលើដៃរបស់អេវលីននិងរីកាហើយបាទអញ្ចឹងពីអ្នកហ្នឹងប្រហែលជាយកទៅសាងស្នេហានឹងគ្នានៅណាហើយមើលទៅហើយរឿងរបស់យើងគឺស្លេះត្រឹមតែប៉ុណ្ណេះបាទនិយាយទៅរឿងនេះក៏វាមានវគ្គ2ដែរអ្នកទាំងអស់គ្នានិយាយទៅវគ្គ2ហ្នឹងក៏ល្អមើលដូចគ្នាដែលវានិយាយអំពីដំណើរផ្សងព្រេងរបស់រីករួមជាមួយនឹងអេវលីនហ្នឹងហើយពួកគេទាំងពីរនេះគឺមានកូនហើយចាំមើលថាតើវគ្គ2នេះពួកគេជួបរឿងអ្វីដូច្នេះចាំដឹងថាយ៉ាងម៉េចយ៉ាងម៉ានោះគឺមានតែតាមដានវគ្គ2ជាមួយគ្នាទាំងអស់គ្នាប៉ុន្តែជប់សិនអ្នកទាំងអស់គ្នាខ្ញុំចង់មានរឿងមួយប្រាប់អ្នកទាំងអស់គ្នាតាក់ទងនឹង App TrueID Cambodia បាទនិយាយទៅ App មួយហ្នឹងពិតជាមានវីដេអូកំសាន្តច្រើនបែបមែនទែនតែម្ដងអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាអាចធ្វើការ Download វាបាននៅក្នុង Play Store អញ្ចឹងអ្នកទាំងអស់គ្នានឹងអាចទស្សនាមាតិកាដ៏ពិសេសជាច្រើនហើយសម្បូរបែបហើយបើចង់ដឹងថាពិសេសនិងប្លែកថ្មីបែបណានោះអ្នកទាំងអស់គ្នាអាចសាកល្បង Download យកមកប្រើលេងសាកល្បងមើលថាវាល្អកម្រិតណាហើយខ្ញុំចង់បញ្ជាក់ប្រាប់ថា App TrueID Cambodia នឹងវាគឺជា App ទូរស័ព្ទដៃកំសាន្តលំដាប់ឆ្នាំអន្តរជាតិហើយនាំចូលមកពីក្រៅប្រទេសហើយអ្វីដែលសំខាន់នោះគឺអ្នកទាំងអស់គ្នាអាចធ្វើការទស្សនាកំសាន្តនៅវីដេអូទាំងអស់នៅក្នុងកម្មវិធីនេះដោយហ្វ្រីអត់មានគិតលុយអីទេបាទអញ្ចឹងតើអូនបានលុយអញ្ចឹងបាទអញ្ចឹងក៏សូមអរគុណដល់អ្នកទាំងអស់គ្នាដែលបានតាមដានវីដេអូនេះពីដើមដល់ចប់បាទកុំភ្លេចចុច Subscribe ដាក់កណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីៗហ្នឹងតាន់ចិត្តដូច្នេះខ្ញុំរត់សូមអរគុណសូមជម្រាបលាកំសាន្តដល់ធំជាងគេនៅប្រទេសថៃហ្វីលីពីននិងឥណ្ឌូនេស៊ីពេលនេះបានមកដល់ប្រទេសកម្ពុជាហើយ TrueID គឺជាកម្មវិធីទូរស័ព្ទដៃកំសាន្តដល់ធំនិងសម្បូរបែបដែលលោកអ្នកអាចទស្សនានៅកម្មវិធីជាច្រើនដូចជាខ្សែភាពយន្តរឿងភាគជាតិនិងអន្តរជាតិព័ត៌មានរឿងកំប្លែងនិងអប់រំខ្លីៗវីដេអូ Vlog គំនូរជីវចលវីដេអូដំណើរកំសាន្តនិងការភ្លក់មុខម្ហូបថ្មីៗនិងប្លែកៗជាពិសេសមានការផ្សាយបន្តផ្ទាល់នៃការប្រកួតបាល់ទាត់ English Premier League និងការប្រកួតបាល់វ៉ាបញ្ញា Miss Multi National Cambodia បង្ហាញម្នាក់ឯងជាមួយគូស្នេហ៍ជួបជុំគ្រួសារជួបជុំគ្នា TrueID Quite Baby នៃការជួបជុំកាន់តែមានតែបបិនរីករាយមានភាពគន្ទ្រាន់ជាមួយនឹងការផ្សាយតែដែរក៏ណោះTrue ID ពិភពកំសាន្តដ៏សម្បូរបែបតែកំណត់មានតែមួយគត់ក្នុងប្រទេសកម្ពុជា TrueID ពិភពកំសាន្តគ្មានដែនកំណត់